Eng Chhai Eang, Eng Chhai Eang vì mình là lục thiên ở đây như xong đằng xí á. Thôi à lục nào mua chứ tôi. Vì từng coi ba mình lắm từ lựa tóc ở đây nè nè casino được làm đấy. Thôi là anh đang chơi alo bao giờ ra tôi thọ đi bị cười. Cười là cái chia. Tại giờ mới là đang Eng Chhai Eang này. Nè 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 mà bao nè nè bị ôi lo mơ nè. Lok Eng Chhai Eang atetak mentrei chon khpuon nei atetak kanapak sangkruh chien trou ban bandang tomneak tomnong Facebook chmuoy yutithoa sangkom tomlei rup lok chou leng labai nei casino GM da thom bomphot muoy nei ti krong Virginia Sarot America yong tam Facebook da dai nu ban bonghai nei thngai ti 16 khai saiha chnam 2019 chmuoy khlom sa tha lok Eng Chhai Eang chou leng labai nei casino GM nei knong ti krong Virginia khnyom kop yobol nei leng cheing pe khoen video nang rup phiep robos lok anuprathien Eng Chhai Eang dai ban ruon neu krau prate hai kwat neu ban to chou leng labang tiet hai thmey thmey ni kwat neu chou casino GM da thom bomphot muoy neu ti krong Virginia prate amrik chmuoy menu chumnat robos kwat mechas Facebook yotithoa sangkom ban ban to sasei khlom sa te tha aing som oy kwat phnya luy mok oy khla dambei tveu ka ni pat kwat tha ot min luy te hai kwat tha chou cha meu latthaphol kwat neu prate New Zealand san dambei teu pramol luy pi bong bon khmey neu ti nu som chomreap tha ka pi dam chnam 2017 kanlong teu lok Eng Chhai Eang đại chi មនុស្សចំណិតមួយរូបរបស់លោកសំរងស៊ីនេះក៏ធ្លាប់ត្រូវបានបណ្ដាញសង្គមមួយចំនួនបង្ហោះទម្លាយរូបភាពចូលលេងល្បែងនៅក្នុងកាស៊ីណូនាការម្ដងរួចមកហើយដែលពេលនេះទម្លាយរូបភាពចូលលេងកាស៊ីណូដល់ល្បែងមួយនៅអាមេរិកវិញហើយយើងកោតណាយើងកោតតែអ្នកដែលយកលុយទៅឲ្យសំរងស៊ីនេះតាមការពិតសំរងស៊ីគាត់ធម្មតាទេអនុប្រធានឲ្យគ្នាខំរកលុយឲ្យធម្មតាបេះខ្លះឲ្យកូនចៅបេះខ្លះឲ្យកូនចៅហើយបងប្អូនទាំងស្រាប់ហើយកាស៊ីណូឯណាដែលឲ្យយើងឈ្នះអានេះវាស្ដាច់ល្បែងវាញៀននឹងល្បែងហើយយើងសួរអញ្ចេះសួរថាឯងចៃអៀងរស់នៅអាមេរិករាល់ថ្ងៃហ្នឹងការងារក៏អត់មានធ្វើអេងចៃអៀងអត់ដែលមានឃើញផុសថាអេងចៃអៀងនឹងទៅធ្វើកម្មករសំណង់នៅអាមេរិកទៅបេះប៉មនៅអាមេរិកឬមួយក៏ធ្វើស្អីនៅអាមេរិកមែនដែរទេបើសិនជាមានអេងចៃអៀងពិតជាបានទៅធ្វើការរកប្រាក់ខែចិញ្ចឹមជីវិតនៅអាមេរិកខ្ញុំនឹងឲ្យមេដៃថាលោកឯងត្រឹមត្រូវតែអេងចៃអៀងមើលបងប្អូនអ្នកនៅអាមេរិកជួយឆ្លើយបន្តិចបងអេងឆៃអៀងអត់ធ្វើការអីទេរាប់ឆ្នាំមកហើយបានលុយមិនណាចាយឆ្លើយឆ្លើយមកអេងឆៃអៀងមូសុខួរមន្ត្រីរបស់គណៈបកសង្គ្រោះជាតិស្អីគេនោះដែលកំពុងតែភៀសខ្លួនទៅនៅឯបរទេសសួរថាទៅនៅស្រុកគេអត់មានប្រាក់ខែមករៀលអត់ធ្វើការអីមកក្អឺសួរថាបានលុយអីចាយហើយបានលុយអីទៅចូលកាស៊ីណូបងប្អូនឆ្លើយតិចមកនិយាយឲ្យវាមានពិតត្រង់និយាយមានហេតុផលមនុស្សវាតល់តែធ្វើការទើបមានលុយមិនមែនទៅដល់អាមេរិកហ្នឹងលុយធ្លាក់មកចូលក្នុងផ្ទះវាណាមែនអាមេរិកហ្នឹងដាក់លុយឲ្យបាច់ចូលផ្ទះអេងឈៀងអត់មានផងណាមែនទេទទួលស្គាល់ចឹងអត់ឥឡូវទទួលស្គាល់ចឹងសិនថារាំងស៊ីខ្ញុំមិនថាទេគេមាន business គេនៅបារាំងអាហ្នឹងយើងនិយាយឲ្យវាមានពិតត្រង់តែទោះជាប្រមាណក៏រាំងស៊ីមិនស្កប់ដែរតែលុយដែលបានមកនេះគឺចិញ្ចឹមពួកនោះឯងពួកនំដាក់ផែនការរលុយពីមួយកន្លែងទៅមួយកន្លែងនៅអាមេរិកនោះរក30ម៉ឺនទៅហើយសួរតែយក30ម៉ឺនយកទៅណាទៅនៅបារាំងទៅនៅស្វីសទៅនៅអ៊ីតាលីប្រមូលលុយនៅនោះទៅហើយយកទៅណាឥឡូវនេះហោះមកអូស្ត្រាលីទៀតហើយក្រន់តែយកទៅចិញ្ចឹមជីវិតដើរលេងរស់ពួកនឹងតែប៉ុណ្ណឹងទេណាបងប្អូនណាកុំល្ងង់ពេកខ្លួនឯងទេប្រឹងធ្វើការឲ្យចង់ងាប់
Mình có giúp mình có ngay. Bài chia từ lung chư àm xia ràng xì. Đã bỏ mê tổng tin. À lấy tổng tin nhưng ta bỏ mê mà các bạn thì là. À lấy các bạn thăm bay vô thì là. Các bạn lưu àm rích nó mùi. Các bạn lưu ở rốc nó mùi. À lấy các bạn ở xa lì mùi thì là. Trong tổng nạc ca nâng Việt đã bán tổng tin bay các bạn là. Hay anh ấy xì ạp xong. Chúng mua xì ạ xì nó cứ tầm tự. Xì hay. Anh ấy xì tầng sầm bọ. Xì tầng khóa. Xì tầng ọ. Lếp tầng mù lắm không? Ất miết đi. Anh ấy dùng ạc chê chú ạch nó vĩnh thế. Lếp vô tới lắm không? Hay bằng phôn. Bằng phôn kết với gia nam rồi. Anh ấy bán chỉ nói cho anh báo về tiền. Ok. À lấy chấm xong ba rừng nâng rừng xong nàng xì nâng ná đã đang kia lôi nàng nhóm miên phân tạc ca mỗi nàng sọc mánh dương xong nàng xì quạt tờ kẻo bật tệ ná lấy vì miên video bọn phô ôn khám ai dương mà chùm đồn thiệt mánh dương dây vì rừng nàng kẻo bật tệ chanh báo ràng xì tai nàng khá nông bật tệ còn nơi miên nét chanh báo ràng xì đài. Nghĩa nơi khá nông bà tế hả lời đi, cứ ràng xì bán bằng cốp bằng chia tam và bọn electronic mà bà chia ở bọn bọn khá nơi khá nông sọc nôm khá nì. Bọn đọc bà phây nhạc, bọn phải ăn nhạc, bọn đọc bà phây nhạc, tam phôn tam mà có. Bà ká. Bà ká. Xong ai đi ra tha bị bà. Rẽ xa y bì ế. Kinh dây tập phần năng này. Mà đón lấy kịp phở khắc bách kia lõ ra bằng vốn. Khắc bách là bảo kê cứ đầm bây kích phất bị chấp bạc. Đói xa khlai xa mặt ta kết chấp. Vì phố ngay này miên chấp. Miên chấp xa căm một chút. Giang xa căm rộp bó. Xong nàng xì mà nẹ hơi nữ. Sớt chút khát cầm bột. Chấp mà nẹ hơi. Hãy chấm chẳng khâm than nàng miên chấp. Chia mình to tiệt. Tại ở lời đi trong trong bằng hai nhằm bị phép chạy với rồi bỏ xong đàn xì. Tại việc chỉ phép chạy là ngông rồi bỏ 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 khám ai dương nơi khăn ông sốc ở này vinh. Kể hai thà nơi trong mình trong sốc mình sốc vô chân bọc chù cỏ. Sách mình bàn xì vô chân bọc chù cỏ. Bỏ bỏ cảm ơn á. Sách mình bàn xí dò chân chù cò. Sách tớ để hai ta sách mình bàn xí dò chân chù cò. Bọn ôn chanh khô sân là bỏ ràng xì. Tại bọn ôn ai phải chôn múc. Nâng chấp bạp, nâng tù tốn hay chọp cục. Bọn ôn cất thả cục nâng viết chứa. Sân thả kia bầm bà chôn. À sân thả kia ở đây nè, cài phía mà. Mấn hề. Tại ràng xí có chạc. Có đặt bắt bằng chìa. Mình ai nhạc sài. Tại có lúc phép bọn nâng cả nạc phát sẵn cổ chiếc. Mình ai phép bọn nâng chú mua xong nàng xí. Có phần tài viên nơi phép bọn mùi. Cứ xây kì. Cứ chạy vô Campuchia âm mặt tạ. Chạy vô Campuchia âm mặt tạ. Viên chìa biệt quần lưu. Bằng bọn sẽ có biệt quần lưu đại tì. Và răng kẻ hai thá mô được ba sắp toàn này mơ nạ chết về ăn score bị mô được ba ấy bị sầm ngắt bị cầm lư cầm lư cái đó bỏ kì cứ cầm bự chơi vô cầm bự chia mà ta chẳng cai bây giờ kia sẽ chấp control EBA chẳng hái game mình play this right ha chơi vô cầm bự chia mà ta chơi vô chơi vô chơi vô anh đang hái cầm ràng xì nụ mà lấy xong sắp. Mọi khát bê, nè. Chị phải chạp đàn em kêu sâu la xuống bởi bộ ngoài bộ phòng chú dịch chân nhạc trong bình khả năng tên đoàn chú dịch trong án trong áo giáp hình đại dịch trong đại chí bởi chí bởi rõ nút đơn cục sốc bình yên khả năng hành bụng mông xuống bởi các phần án quân trôi giảng bình tùng thân nơi đồng đoàn xe rãi rủ môi đồng rõ phòng bởi cháu chiếc nâng bởi chí bởi rõ khoai đồng mô để xa phá nở án ở khu của EDA nâng GSP nằm quay trò trông cả ảnh vụ quạt và tên chiếc nâng sản lực thị của chiếc thập ở tay cả đôi chiếc bởi rộng sự nâng sân cao của chiếc. Chê yêu bệnh như là chạy cao của chiếc. Chê yêu, chê yêu, chê yêu. Chê yêu, khmai xa mở kê khmai luộc. Chê yêu, chê yêu, chê yêu. Chê yêu, khmai à mặt tặng. Chê yêu, chê yêu, chê yêu.
lưu ghế khmer âm mật tạ trong cõi cứ khmer âm mật tạ ยืนยันจะออกนี่ยืนยันจะออกนี่ไปเชียร์พอรอดเชียร์พอรอดนักน้องครบคุ้มครองเลยครบคุ้มครองแทนปีชาแทนปีชาโฮมสนาดาวรัฐบาลโฮมสนาดาวรัฐบาลเมียนตาครบสถิตมนุษย์เมียนตาครบสถิตมนุษย์ดาวสถิตเชียร์ตั้งใจล้านวิ่งดาวสถิตเชียร์ตั้งใจล้านวิ่งดาวไปเป็นเชียร์ดาวไปเป็นเชียร์ นึกการอันตรุปงนึกการอันตรุปงมีสังคมรบอิสระโอยรบโดยสหรัฐอเมริกาโดยสหรัฐอเมริกาดังใจอ่อยกรรมก่อกรรมก่อยังขย่มดังใจอ่อยกรรมก่อกรรมก่อยังขย่มเมียนการเงินเฟ้อต่อไปเสีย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 เมียนการเงินเ
ខ្ញុំទាំងអស់គ្នាជាបជាពលរដ្ឋខ្មែរកំពុងចាមស្នើឲ្យរដ្ឋាភិបាលជួយស្វែងរកដំណោះស្រាយដើម្បីស្ដារលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាឡើងវិញពីព្រោះយើងទាំងអស់គ្នាត្រូវការEBA និងGFP សំរងស៊ីរៀបចំសារទាំងអស់នោះបាញ់តាមប្រព័ន្ធអេឡិចត្រូនិកដែលកំឡុងរបស់គេចងក្រងគ្នាជាក្រុមជាពួកស្ដាប់តនដែរទេបងប្អូនឃើញគាត់ទេឃើញគាត់ឈរកាន់ទូរស័ព្ទឯងគាត់ឈរយ៉ាងហើយគាត់អានមើលម្ដងទៀតនេះឃើញអត់នេះអ្នកកាន់ទូរស័ព្ទអានទេដើម្បីដល់ទីទៅតៃដល់ទីទៅតៃនៅក្នុងប្រទេសកម្ពុជានៅក្នងប្រទេសកម្ពុជាឡើងវិញឡើងវិញពីព្រោះយើងខ្ញុំទាំងអស់គ្នាយើងខ្ញុំទាំងអស់គ្នាត្រូវការEBA ត្រូវការEBA និង GSP និង GSP សូមអរគុណសូមអរគុណអូខេនៅមានច្រើនទៀត តែយើងចង់សួរប្រិយមិត្តថាហេតុអីបានជាយើងចាក់ផ្សាយនៅវីដេអូទាំងអស់នេះតើយើងមានចេតនាអីឲ្យពិតប្រាកដតើអង្គប្រុសប្រាជ្ញមានចេតនាជួយឃោសនាឲ្យកម្លាំងប្រឆាំងមែនឬមួយក៏អី
អ្នកគិតមិនដល់ប្រកាសជាយល់ថាអីអានេះយកវេទកាអង្គប្រុសប្រាច់មួយទាំងមូលយកមកជួយផ្សាយសម្លេងឲ្យពួកប្រជាមិនចឹងទេខ្ញុំចង់ជម្រាបបងប្អូនថាជួនកាលសមត្ថកិច្ចនៅក្នុងមូលដ្ឋាននោះគាត់មានការយល់ដឹងមានកម្រិតលើផ្នែក Facebook ជួនកាលនៅក្នុងភូមិនៅក្នុងសង្កាត់នៅក្នុងឃុំស្រុករបស់គាត់នោះមានក្រុមគេទៅលួចបង្ហោះអញ្ចឹងក៏អត់ទៅដឹងផងដែរក៏អត់ដឹងទេតែអង្គប្រុសប្រាច់របស់យើងអាចប្រមូលទិន្នន័យទាំងអស់យកមកចាក់ដើម្បីអីវាអាចជាជំនួយមួយទៅដល់រដ្ឋាភិបាលក៏ដូចជាទៅដល់បណ្ដាសមត្ថកិច្ចទាំងឡាយថា នៅក្នុងមូលដ្ឋានរបស់អស់លោកវាមានរឿងអញ្ចឹងអស់លោកដឹងឬមួយក៏មិនដឹងស្ដាប់តនដែរទេចំណុចនេះយល់ពីគោលបំណងរបស់អង្គប្រុសប្រាជ្ញយើងហើយឬនៅវាមិនមែនជារឿងសាធម្មតាទេវាគឺជាការចាត់តាំងមួយ របស់ចលនាមួយដ៏ត្រឹមត្រូវក្រោយពេលដែលគេប្រកាសសារនេះឡើងគេបានរុញប្រមូលសារទាំងអស់នេះទៅវត្តសុអាស៊ីសេរីឲ្យវត្តសុអាស៊ីសេរីស្រែកបំពងថែមពីព្រោះមេក្រូអនុវិធមមេក្រូអាខោនបងប្អូនកូនក្មួយឬក៏ញាតិសន្តាន ពលរដ្ឋខ្មែរយើងនៅក្នុងស្រុក ដើម្បីសង្គ្រោះដើម្បីរក្សា ធ្វើតង្វើទាំងអស់នេះតទៅទៀតទៅគ្រប់ត្រត្រឹមក្នុងចិត្តបងប្អូនបានហើយខ្ញុំមិនអាចហាមឃាត់ឬក៏តអូសទាញបងប្អូនឲ្យមកគ្រប់ត្ររៀនរដ្ឋាភិបាលវិញក៏អត់មានសមត្ថភាពដែរវាជាសេរីភាពនៃការសម្រេចចិត្តរបស់បងប្អូនតែបើបងប្អូនលងខ្លួននេះមកស្រែកតាមការបង្គាប់បញ្ជារបស់គេបែបនេះ បងប្អូនអាចប្រឈមមុខទៅជាមួយនឹងច្បាប់យល់ដែរទេគោបំងរបស់យើងគឺវាអញ្ចឹងណាឥឡូវនេះបងប្អូនស្ដាប់នេះនេះ នៅក្នុងស្រុកព្រៃឈរខេត្តកំពង់ចាមនេះចំបងកំពង់ចាមហ្មងើចុះឲ្យខេត្តកំពង់ចាមអភិសារនិងជាតិសាស្ត្រនិយមពីកម្មវិធីឡើងវិញសិក្រូយោជនទាំងអស់គ្នាត្រូវការ យើងទាំងអស់គ្នាក្នុងនាមជាប្រជាពលរដ្ឋនៅក្នុងស្រុកព្រៃឈរខេត្តកំពង់ចាមសហរដ្ឋកម្ពុជាជួយស្វែងរកដំណោះស្រាយដើម្បីស្ដារលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាឡើងវិញពីព្រោះយើងទាំងអស់គ្នាត្រូវការEBA និងGFP មិនមែនសូមអរគុណណាឃើញទេនេះទៅទៀតហ៎ច្រើនណា នេះក្នុងស្រុកស្រីសន្ធោស្រីសន្ធោកំពង់ចាមខេត្តកំពង់ចាមស្នើឲ្យរាជរដ្ឋាភិបាលស្នើឲ្យរាជរដ្ឋាភិបាលជួយស្វែងរកជួយស្វែងរក
ដំណោះស្រាយនៅក្នុងប្រទេសកម្ពុជាឡើងវិញនៅក្នុងប្រទេសកម្ពុជាឡើងវិញគ្រួសារយើងទាំងអស់គ្នាទៀតនេះច្រើនក្នុងនាមយើងទាំងអស់គ្នាជាពលរដ្ឋរួមនៅក្នុងស្រុកកងមានខេត្តកំពង់ចាម ស្ដាប់តកំពង់ចាមជួយស្វែងរកដំណោះស្រាយដើម្បីស្ដារលទ្ធិជាតិតៃនៅកម្ពុជាឡើងវិញព្រោះយើងទាំងអស់គ្នាត្រូវការ EBA និង GST ជាយោកម្ពុជាអមតៈទីយោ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 លទ្ធិជាតិតៃនៅកម្ពុជាទីយោទីយោទីយោបានហើយអឺហើយនេះជាបញ្ហាដែលអង្គប្រុសប្រាយរបស់យើងរំលឹកឡើង ដូចយើងលើកខាងដើមអញ្ចឹងគឺវាមានពីរគោលដៅទី1យើងចង់ជម្រាបបងប្អូនថាបើសិនជាបងប្អូនពិតជាមានឆន្ទៈចង់ថែរក្សា EBA វាគួរណាស់តែបងប្អូនធ្វើញាក់និយាយថាអញ្ចេះសូមឲ្យសហគមន៍អឺរ៉ុបមេត្តាឈប់ស្ដាប់សេចក្តីអំពាវនាវរបស់អាមេស៊ីសំរាំងស៊ីសូមមេត្តាស្ដាប់សេចក្តី ចង់បានរបស់ប្រជាជនកម្ពុជាសូមកុំដក EBA ពីកម្ពុជាតាមការញុះញង់របស់សំរាំងស៊ីអានឹងខ្ញុំអត់ខាត់បងប្អូនទេមែនដែរទេពីព្រោះអ្នកណាដែលជាដើមចោមអ្នកណាដែលជាអ្នកទៅញុះញង់អ្នកណាដែលទៅជាអ្នកដែលទៅចាក់ចង្កេះអ្នកណាដែលជាអ្នកទៅរុកគូត សហគមន៍អឺរ៉ុបណ៎គេបងប្អូនឆ្លើយមកណ៎គេសម្ដេចនាយកណូចិនណូតកែហុងចាក់ហើយហត់ដល់អត់ទៀតហើយអ្នកណាមិនសំរាំងស៊ីអាមិនបានជាបងប្អូនមិនក៏មិនថ្លែងបើសិនខ្ញុំបញ្ជាក់ម្ដងទៀតបើសិនជាបងប្អូនទាំងអស់គ្នា ពិតប្រកាសជាស្រឡាញ់ EBA មែនបើសិនជាបងប្អូនទាំងអស់គ្នាពិតជាគិតថាអត់ EBA ទៅបងប្អូនទាំងស្លាប់អញ្ចឹងគប្បីតែបងប្អូនត្រូវតែធ្វើញាក់ហើយស្រែកថាអង្វកសូមឲ្យសហគមន៍អឺរ៉ុបមេត្តាកុំដក EBA ពីកម្ពុជាស្នើសូមឲ្យសហគមន៍អឺរ៉ុប កុំជឿការញុះញង់របស់សំរាំងស៊ីប្រជាពលរដ្ឋខ្មែរត្រូវការ EBA ខ្លាំងណាស់ណែបើចេញមកចេះអានឹងខ្ញុំថាអត់អីទេមែនអត់យល់អ្វីដែលយើងកំពុងតែចង់និយាយដែរទេបងប្អូនតែអ្វីដែលបងប្អូនកំពុងតែធ្វើនេះវាជារឿងពាក់ព័ន្ធទៅនឹងនយោបាយ ហើយនយោបាយនោះបានត្រូវច្បាប់ហាមឃាត់ថែមទៀតផងណាបងប្អូនអើយអូខេខ្ញុំចង់ជម្រាបបងប្អូនបែបប៉ុណ្ណឹងនៅមានទៀតនៅវគ្គចុងក្រោយនេះវគ្គមុនយើងបានបបួលចេញសុខភ្នាល់ឥឡូវនេះការភ្នាល់នោះបានត្រូវបិទបញ្ចប់ទៅហើយ ដោយសារតែសម្ដេចនាយករដ្ឋមន្ត្រីលោកបានចេញមុខមកធ្វើជាអាជ្ញាកណ្ដាលហើយប្រកាសថាលោកនៅតែបន្តគ្រប់គ្រងអង្គប្រុកប្រាជ្ញមិនមែនអង្គប្រុកដាច់ឡើយដូច្នេះឥឡូវដល់វគ្គនេះគឺជាវគ្គចុងក្រោយក្នុងនាមអង្គប្រុកប្រាជ្ញក្នុងនាមប្រជាពលរដ្ឋកម្ពុជាក្នុងនាមបងប្អូនអ្នកកំពុងតែទស្សនាមិនថា នៅក្នុងមិនថានៅក្រៅប្រទេសយើងសុំដាក់ការភ្នាល់ម្ដងនេះជាផ្លូវការសម្រាប់ការឃោសនារបស់រាំងស៊ីដែលបានពូលយកថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2019មកធ្វើជាថ្ងៃអសានវត្តនៃការចូលមកវិលមកចូលមកប្រទេសអូខេឥឡូវយើងជឿអស់លោកយើងជឿអាមេស៊ីរាំងស៊ីតែឥឡូវយើងភ្នាល់ បើសិនជាផុតត្រឹមម៉ោង12អាធ្រាត្រម៉ោង0នៃថ្ងៃទី20ខែវិច្ឆិកា
rèn xì ai mình miên vật tầm miên một cam phải chia tê xong nòi môi liên đà là rèn xì miên sạc đây khá hàn nòi chỉ môi năng phải chia bó rắc cam phải chia đại tê mình hiên bà bùa xong đánh vô làm dây mà nòi mà dưỡng ấy tại dưỡng xong nòi khá nha dưỡng chia phải chia chết bảo sân chỉ rèn xì miền bắc tầm miền trăm ngày ti trăm bốn khai với chả men khi nhom sốc chất lẽ băng thà vì cả to luôn được bao nhom mùi liên là giang chớn nhom lụa chả nhom hai trăm mà chẳng am ấy mà liên là lá nhom lụa giang chớn nó bay hết ta do anh chỉ lê nhỉ lỡ vô mà xong xong nàng xì chia thân ô nàng ấy chia thân ô nàng bán xong nàng xì chột cục chẳng nhóm ác khách bà chạ tê à lỡ bóng bóng bà mà nè đại là hiến phân ô chì bồi chồng lẽ khăn phân ô mà lòng đi bóng bóng miền priệp bóng bóng phân ô ưu ti ho thả bóng bóng hiến đã lôi bao mùi bóng đà là bà sân chỉ nè bằng ôn ban một quan là tôi mở vinh bà sân chỉ bằng ôn bài chỉ tranh ta khăn sờ văn đi bao giờ tao bằng ôn mạch bao lôi bằng ôn biên tờ rồi cuốn hai lần nè đã lôi vậy khi ông hiên bao giờ chạy mùi liên là đàm bay chỉ thô nằng rèn xi bàn chọp cúc đạp tôn đại tê dương lấy mà liên đà la bà rèn xi trong bàn khiêm tờ nia bà khiêm mình ao đấy cứ ta cắt cả ba là khăn rồi ban cháu lo khiêm ao lục liêm ao lục liêm hai bà cam á lục ai bà ca tam á tam facebook lục ai mà ca xong phân loa mà lo này cứ phân loa chìa phơi cả hơi dương đằng sau xong ai đi là tháp bị bà bánh chun mê tiểu vi chìa phơi cả này một thơ chỉ xa xây và thắt ra hiện ớt đèn xì bà đèn xì ấy chỉ nhận vô bài khăn mềm à lớp nó à lớp nó chỉ mỗi bà chia bà rớt Campuchia ớt bà nhà khi nhóm sốc chất bà chạc bóng bà ôn đạc mà bà là chứ nè mà bà là tay bà chanh chanh sôn là lôi vậy ê ắt ấy thế mà liền áo tài đang si hiện họ mà mày thế chất cồn bài thế mà hả hãy thưa nhận vô bài ở xương thế mà hãy phân lo lại thưa sầm kềm vô bài chỉ môi là bô rắc mà anh hiên tia chảy ắt màu anh hiên tia chảy ắt màu tầm nẹt lôi mà đã mà pon là lá bà rẽ bà dương ban chứ nè nhưng lo chun mong phụ ôn mà phụ là tại bà sân chỉ rèn xì bay chỉ mau vinh ngay nó mau mẹ nè ok mong phụ ôn chấm ăn vô bị mong phụ ôn này khi ông xuất kết lụa chụp ca khi ông vô lưới tùm lẽ ai tùm lẽ kia ai mê tùy vô tao xa măng xì cho tại là xa măng xì hiên bà ca hát xài bà ca lên khí nè hai chấm xâm ông vò cò ឲ្យ បង ប្អូន ប្រជា ពល រដ្ឋ ខ្មែរ នៅ អូស្ត្រាលី មេត្តា លើក សំណូម ពរ របស់ អង្គ ប្រុស ប្រាក់ យើង ទៅ ប្រាប់ លោក ប្រធាន រាំង ស៊ី ឌុប ឲ្យ ដឹង ផង ថា ឥឡូវ នេះ ពល រដ្ឋ ខ្មែរ សូម ភ្នាល់ ជាមួយ នឹង លោក បើ រាំង ស៊ី ហ៊ាន ភ្នាល់ ចាំ បង ប្អូន ប្រគល់ លុយ ឲ្យ រាំង ស៊ី បើ រាំង ស៊ី មិន ហ៊ាន ភ្នាល់ ទេ បង ប្អូន កុំ ឲ្យ លុយ ឲ្យ រាំង ស៊ី សោះ អូខេ ដែរ ទេ ហឹម nè chỉ mỗi dân đình chẳng nó chứ nè à trên sọc môi đặt thà bà đây đặt thà bà đây nó vì mà sao mà ngay ngày đi chứ nè bà anh nắng ơi đằng prang ờ miền bằng giấy hôn chân đi thế này nè mơ nè ôn giấy bao hạt đánh nhẹ nè tao nè bà đây mượn tổ anh đi nè mơ khơi ú đừng nào nè đi
Hun Sen ni bong dak 50000 dollar bat bong tani sne hai bong aing dau chai lei yo lui rang si chai mrong me thlaem thom tik teu pachea porat khmae yeung khlaich ai yeung tiey yeung hien phnol alo rang si chbas nong chat ot ba rang si hien phnol ban nei ta rang si mau men khom rup te o nei teu che yeung chanh 1 lien dollar tae rang si chop kok khom sok chat bor cha 1 lien dollar cứ đầm bay ấy đầm bay đã nơi mùi liên đà la ai rằng si châu cúc hướng mà nơi cái này đi đi bình lưu chân chân đo sầm đại dâm nâng đại còn đường rốt sách đại bao gì ở đấy đó ạt ạt lên chỗ lên đại ở đây ạt mình ở đại lục đại hướng nâng ấy tục ai bà phụ ôn dương bị chia riêng nơi thò mà ra bà này ai ai bà chia bà rắn lên cái này cho môi nâng อารังซีนั่งเอาเวนาได้อ่ะดังซอดังขมายปูเรื่องนี้เรื่องทมอ่ะเรื่องทมอ่ะปูปีมุนนะบางคนนะโอ้เกิดท่าผ่าแหงไงนี่ผ่าแหงไงนู้นไอ้เรื่องนี้เกิดดักเราไงเราแข่ล้อโอ้ยจนไหมอ่ะอันสลันนะอ่ะเชิงครั้งจังจังอ่ะยิ่งจะจะเล่นเถอะยิ่งจะจะเล่นเถอะมาเล่นเครียวเวนาได้มาลองเหรอฮะบางคนได้มาบางคนชนะบ้านเลย จังไอ้คันสวรรค์จังมีไซบะบะมาเลียนดาราได้จะกาคันสวรรค์ยังเจอนักกัดโจรแผลไม่ตาไม่ตาลูกบ้านแต่มาไพ่เมินอันยี่เลยยี่ตื่นมาบ่นให้บัญชีนั่งไงบัญชีลุยต่อนั่งไงจำติดจับยิ่งไอ้บางคนยังสอนตกแต่ยังอันลบไปยังนั่งแต่คนนั่งแต่อ๋อเลยบางคนกับมันมา hãy chạm dương tẹt tôn để tam messenger hãy bà sân chia thay rang si chloi to bị australia mà vinh ok dương đang sna xong tới đây là ta bị báo bằng chun nữ miền đá miền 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 mê từ vi smart chất bà đây là ta báo à bà tham mình smart thế chun mê từ vi các bạn này à, ấy thế bà má mà mơn pin mơn từ lá ơi mà thơ xạ sấy hãy ơi mê từ vi nhắn cứ riệp chom bẹp bọt chạy tôm to ra cho mỗi rang si tới hay ai rang si bạc ca đôi khi đó ô sân bạch như dụa lục lục cầm ăn máu ta cần lấy và con lấy nơi bốn tình yêu kia ôi sân bạch ơi sân bạch nó ta mơ là hôn ô lùm chả hải ơi nó bằng bao khơi sân đánh lúc miệng xa hết cần lại và con lôi cứ nợ khả năng bốn thần kia trăm trăng sân đánh ai cập hiếp nhóm thần nia nhóm và con lôi chôn cướp trầm luôn ai ai mà xưa đang xì ai miệng bằng bao nạ khơi comment rồi sân đánh nọt mình ta nạ bà rồi tần lửa tần lửa bằng bồn bạn lúc miệng xa tâm thần cần lại là con bà nâng cầm nát đòi mê thì vì cứ nợ khăn ông cốc phải so ê cầm ai cứ thật phải so bố ai tư tập em không có thạc bà nè khăn ông phun thần như kia thầm thở xâm lạch ai cập hiếp bóng ôn ai cập hiếp lơ ti tăng này ọt bóng ôn ai cập hiếp lơ ti tăng này ọt mơ nè nà bó cầm mân bó xâm lạch tính mơ lại nà lại nà chê mơ cho sân mình cái thọt bàn ớt, thọt screen bàn ớt nụ bàn này nè ú à con bằng hít phải thông tích nè bằng ôn sẵn lạnh vô đi nè ú à con sẵn lạnh cần lại bà con lùi nợ bún thế này kia chứ vô lê nhỏ bên anh đây mở bằng ôn บางคนเคยอ่านนี่จีอาคอนพลอยการะบบสำนักนิยรัฐมนตรีฮุนเซนโลกบ้านคอมมันธาปลอดอยู่บอลธาโอเคกลายเป็นคนลุยคือในปุ่นตัวนี้กี้แล้วสำนักคอนโทรลการพลวงไปยังที่เอ๋เลยสอยใบบ้านที่มวยอังผูกเพลย์สำเร็จระบบประชีพรัฐขมายนะบางคนอ่านั้นมันกิดดังท่า
nè anh sẽ lãnh bởi chia tập tay bàn màn mên ấy ớt chả nha xâm lách có tha nữa phía phía hìa à mấy bà tập bà cô là phía phía hìa mẹn thế nè bôn tình yêu kì hả nè nè nà kê cả mân chăng mấy nè là ai cả phiếp xâm xua bây mất thả ta bóng ôn ai cả phiếp đại tì chăm bố cần lãnh bà cô lùi đã khẩm mấn lược lớn đói sân bách dự rầm trái hôn sàn mà ai cập hiếp xong khẩm mấn ta ai cập hiếp cả lãnh bà cô lùi dương nặng đạn được khẩm cách sân giáp nọ đại chọn khẩm lại mê thư vi đó tâm trâu nặng sọp cho bạc lê nhỏ nàn ấy thế xưa là bằng phôn ai cập hiếp ớt khơi hay ai cập hiếp ớt cả lãnh bà cô lùi dễ tùm nốn ạ mà จำนองบ่าปกโกลยคือถ้าปกโกลนักลงปนตุนีกี้เขยมอัดนักอัดเขยน่าสบายลูกเมียภาษาหม้อตรึงบอลโลกได้เฮ็ดตรึงได้ไม่ตรึงเป็นเจนหม่องบัวนั่นตาหมาวกุกไอ้ฮะไอ้นี่ยมดักลอยอยู่แต่ไอ้ปนตุนีกี้นะโอเคมาจะมีเสียงสีแล้วนี่เรียงซีเองกับบานเมื่อคืนไงตีเลียนประกวดคืออะไรนี่สินบัญญัติรำไต้หวันเซนตุกเวติกาอังโปรไพร์สมัยเล่นจมูกยังเรียงซีเองยังให้ในเรียงซีลูกแต่ตัวสกอตแลนด์ปัจจุบันแต่นี่มันแมนเชียสันได้หรือกับประสาทระบอบสินบัญญัติรำไต้แต่ลูกบานพลานุสัตถะเอออังโปรไพร์จูนอยู่บอลมวยกันไล่ประกอลพระเปิลได้รังสีโจลซอกคือยืมจังจังยืมเต้าแต่ประกอลพระตามกิจสัญญายืมอัดขบัดกิจสัญญาเต้ประกอลจูนโลกดักลอยมวยเลี้ยนน่ะล่ะไอ้โลกเนี่ยคลองปนตุนีกี้สังคมท่าอาเมซีรังสีบาคลาฮานแมนลูกเต้าแต่ฉลาดลูกเต้าแต่ฉลาดฉลาดจะมวยอังโปรไพร์ก็สมาร์ตนั่งฉลาดจะมวยนั่งสันดานอยู่รำไต้หวันแซนได้เม่นได้ตีแล้วสันดานอยู่โยเวตกาอังโปรไพร์นั่งลิงจะมวยแรงสีก็ท่าบ้านพวกลูกสันดานลูกก็ดังแน่ดังแต่แรงสีเมื่ออังโปรไพร์ยังอ่อนไงลูกก็ยุ่งนะยุ่งเป็นวิญญาณบนลูกดังไอ้ย้อมก็ยุ่งทำยิ่งยุ้ยถ้าเรียงซีประกาศเกี่ยมเมลตามตามอังโปรไพร์ตบอยยืมเขมินลูกมาส่งนาตีบางคนนั่นไงรอบชนะมาหอยปุกเกนกลายเป็นเตะกิตใจจัดตุกถ้าอังโปรไพร์คือเชื่อสถาบันด้วยเราสำนักหรือบ่สมัยยุอะไรถ้าไม่กระทำมาได้แต่ยืมบานถ้าอดได้แต่ดังทำให้เบอร์สมัยลูกกระทำยกเวทกาอังโปรไพร์ตบอยยืมนั่งยกมาพนอลคนนี้จะมวยนั่งแรงสีใหญ่โอเคยังตัวตัวเยอะบ้านนะแล้วบางคนไอ้กับเพียบนะต้องเอาคนนี้มาออกกูนะโอ้ยบ้าบ้าออกกูนะลูกสุดที่บ้านปลาลื่นมาปลาลื่นกดเมนเปย์ทอดสกรีนได้ขย่มอัดเมนเปย์เราอัดเมนเปย์บ่าโอเคเอ๋นั่งเอาไปฉบับรอจังลิงโซนโยบายต่อยึงกรมตลิงเบียบปลิมปลอมปลิมปลอมปลิมปลอมไม่บานบานเท่นะบานเท่โอเคอะไรในที่ตีจงประจับนี่นะบางคนนะสมเชียร์ไซด์ได้ซาแต่มองบูนกันละหายนั่งมองบูนกันละหายป่ะอะไรนี่ส่งบอมโอนเจสนะในแบบบรรจับนี่เจ้าเก่งแก่หายตาเจ้าเก่งบังหายบอลหรือบังหายบอลบองส่งสตาร์ประสาหรือบอสมาในยุคใครเถอะนะมาพรำผมบูนในตีอัมพีสมัติพอลพรำปีมกราสะฮดบัตโตชนะปีปอนอัปผมบูนนี่ได้ก็ได้สังเกตให้ก็สม
group chung po đó sản bạch như dụ lúc người ta miền sốc cái phiếp lõ vì bộ lời ní lưu bộ ở đây nhờ kẻ dọc năng việc của phong tài đã ca sang say tha sốc cái phiếp đó bỏ sản bạch năng phải dùm năng tập buôn tới mẹ bè tờ ná đây bài sang cái phu thiết âm năng thả đây sản bạch lúc nơi tẹo con lúc hóa ngay lúc cầm ăn bao nhiêu năng đó bà sân kia sản bạch lúc chứ con lúc mạch mạch miền bê mà sạp ăn bộ phẹt dương hơi cầm ăn chẳng bè tớ ná à xôn ra à sky rốt trao sốc là dọc vẻ ngạc nè ai khơi ớt đi viết tha ớt khơi sản bạch bà chung cái nạ râm trây ớt khơi sản bạch trên nằm mục cái chọ tu tu ớt khơi sản bạch từ ba vị tạ ca ni vị tạ ca nu hay vị xế tha ớ lời sản bạch hôn sàn đệch bê đây ngá tà ra à phê ấy nó vừa ớt cha chiêng kê nạn lơ trong sọc nâng à bê mà là sát tây dân là bằng phố này riêng thầy xuống đây là ngọc này nè bê bê kê chưa thật lẽ khăn ông cổ mòn tà rai bà lai bùi sạc cả nạ bạc bàn đất nôm ca to su đà mây vi ấy bà đu rùng lông mà bò đò dô khăn ông đi tà tù bàn chê chung nha chia bà vọt sạc nơi thang ngay tì bằng bì nạ cả ra năm mùi bò bà gô rai chết sập bốn bàn xong cổ hà dụ chi vứt bà bò chết bàn tân bê bê li nàng nôm mốc nơi sức sở rây phiếp bởi chia tập tay nâng sở rây thay thân ô chun bởi chia chuẩn vị bọn tốp bí chê chung nè bởi bí mẹ cả ra cả nạ bạc bàn chú rung tung mà hà xa mở kí chết đợt nôm ca sạc nâng co sang chết làng vịnh bí lây sổ nâng túc sạch mần hơi rộp bà lây bùi sạc bồn bồn vô lực lập mọc chết vay chết hải bán thua chết sổ nây đầm nà ca bằng rung chết រហូតបញ្ចប់បាននៅទេប្រិយព្រះបងប្អូនមុននឹងរៀបត្រីសួស្តីសូមមេត្តាបងប្អូនខមមិនជូនពរសម្ដេចម្នាក់មួយគ្នាហើយចាំយើងបែកគ្នាណាអូខេដែរទេជូនពរខ្លីៗណាបានវែងអញ្ចឹងយុវនៈសកលវិល័យអញ្ចឹងក៏រត់តែល្អណាមុននឹងបែកគ្នាមិនជូនពរតាសវណ្ណទេថ្ងៃនេះគឺជាសូររ៉ពិសេសអញ្ចឹងសូមជូនពរស្ដាប់ប្រសាសម្ដេចផងជូនពរសម្ដេចផង สำนักเตลกาการโยชิตตกดักปีสำนักประชีพบรอดโอเคจุนโปนะจุนโปสำนักโอเคขอบคุณครับเครื่องดรามไรชิดใบตัวสวัสดิ์ก่อสร้างสันติภาพเพื่อนลิงเมียนกาไอกระเพียบชิดไอกระเพียบตึกใดจังสรงดาบานพดลในเพียบอันกรุยางทมดอกกาอภิวัตเศรษฐกิจสังคม นังกายลมอชีวเพียบระบอบประชิดจุดคณะปะบานเพื่อเชื่อมง่ายเดินมอมครองกาคาปีรอดธรรมนุนคาปีระบอบบริจีนิยมคาปีไอกรีอัตถปไตยนังโปรนาเพียบตึกใดไทยรัศดรสันติเพียบสถิรเพียบนโยบายตุบสกัลตุบสกัดกบายกอลปริวัตโปนังสกรรมเพียบประตูสลายครุบยา รูปแบบอย่างระบอบกรมประชานังมาจากทานอากาศเงียบเงียบได้ปนปองอัดชุบโชว์สำนักเรื่องตุ๊กกาอภิวัตนังรุ่นชรานกัมพูชีเอาเครียดเช่งปีเมียเกียไปเชื่อตะปไตยนังนิติรักพร้อมเจมวยนี้กัมพูชีบานก่อสร้างตำแหน่งตำนองมัตต์เพียบนังกิจสหประชาชาติดอลฮอจมวยครุปติไอบานโจรุ่มโดยสมาร์ทเพียบนังสมาร์ท ក្នុងរលកិច្ចការអន្តរជាតិជាយូគណៈប្រជាជនកម្ពុជាដ៏រុងរឿងប្រជាជនយើងមានមោទនភាពកៃលែងចំពោះជោគជ័យនៃដំណើរការប្រជាធិបតេយ្យភាវូបនីយកម្មរបស់ខ្លួនតាមដំណាក់កាលនីមួយៗពិសេសតាមរយៈការប្រព្រឹត្តទៅប្រកបដោយលក្ខណៈសេរីត្រឹមត្រូវនិងយុត្តិធម៌នៃការបោះឆ្នោត แต่การบอชนาทนาเชียดแต่การบอชนาทนาครองเชียดดับบ้านชโลบัญชังเอาคืนค่ะประเทศเทปไตในกัมพูชีกันแต่เมียนเพียบจัดตุ่มประเทศจุนกัมพูชีคือเชื่อมจักในอำนาจเป็นประกอบจะพูดอำนาจการอภิวัตเศรษฐกิจสังคมขนมระยะเปรีตุสวัสดิ์จงไกรดีกัมพูชีทัดขนมจงน้ำประเทศแต่เมียนกำนันเศรษฐกิจพูดหนังเลื่อนมพด ដោយសម្រេចបានកំណើនជាមធ្យមក្នុងអត្រាជាង 7% ក្នុងមួយឆ្នាំ
tam ri yak ka ri chom ran nei vi sai u sa kam kom mon sa som nong ka si kam se va te si cho a cho ra trop kem nei kum nang dak chin chu chieng nei tiet Cambodia ban chak chen pi thana prateh da mien chomrol tiep mok chea prateh da mien chomrol mot chum kamrat tiep nei chnam 2015 ក្នុង ឆ្នាំ 2018 កន្លង ទៅ នេះ សេដ្ឋកិច្ច កម្ពុជា មាន កំណើន លឿន ការ រំពឹង ទុក ដោយ សម្រេច បាន កំណើន 7.5% ធៀប នឹង ការ គ្រោង ទុក 7.1% ពី ដើម ឆ្នាំ គឺ ដោយ សារ តែ ស្ថិរភាព នយោបាយ ស្ថិរភាព ម៉ាក្រូ សេដ្ឋកិច្ច កំណើន វិនិយោគ ឯកជន កំណើន តម្រូវ ការ ប្រើ ប្រាស់ កំណើននៃការនាំចេញនិងកំណើនភៀវទេសចរសម្រាប់ឆ្នាំ 2019 នេះសេដ្ឋកិច្ចកម្ពុជាត្រូវបានរំពឹងថានឹងមានកំណើនក្នុងអត្រា 7.1% ដែលគាំទ្រដោយកំណើនរឹងមាំនៃវិស័យឧស្សាហកម្មនិងកំណើននៃវិស័យសេវាកម្មទោះបីវិស័យកសិកម្មនៅបន្តមានកំណើនទាបក្រី គូកត់សង្កត់ថានៅក្នុងឆមាស 6 ធៀបនឹងរយៈពេលដូចគ្នាឆ្នាំ 2018 មាន 81 កម្រោនិងទុនវិនិយោគប្រមាណ 863 លានដុល្លារអាមេរិកការនាំចេញផលិតផលកាត់ដេរនៅតែមានកំណើនខ្ពស់ការនាំចេញអង្ករសម្រេចបានជាង 21,000 តោនធៀបទៅនឹងរយៈពេលដូចគ្នាឆ្នាំ 2018 កើនឡើង 8.3% វិស័យសំណង់និងអចលនៈទ្រព្យក៏នៅបន្តកំណើនខ្ពស់ជាមួយគ្នានេះកម្ពុជាទទួលភ្ញៀវទេសចរជាង 2.4 លាន នាក់កើនឡើង 11% ធៀបនឹងរយៈពេលដូចគ្នាក្នុងឆ្នាំ 2018 ការពិភាក្សាថ្មីៗនេះរាជរដ្ឋាភិបាលកម្ពុជាបានដាក់ចេញបណ្ដាវិធានការកែទម្រង់របបស្រួយ កែតម្រង់ខាងក្នុងបង្កើនមិត្តខាងក្រៅក្នុងស្វាដីឯករាជ្យនិងអភិក្រមឆ្លុះកញ្ចក់ងូតទឹកដុសសំរំខានសម្ដេចនាយកបន្តិចដោយសារភ្លាមៗនេះយើងបានទទួលសារសម្លេងពីបរិជ្ជគ្រូជេមសុកអាស្វាសុក អញ្ចឹងបងប្អូនកុំអានអញ្ជើញតាណាអូខេបងប្អូនគ្នាត្រឡប់មកវិញអាសាសុកវាបាននិយាយនៅក្នុងក្រុម Telegram ប្រាប់ទៅបងប្អូននៅក្នុងក្រុមថាសារជាអក្សរជាបទខមមិនរបស់សម្ដេចនាយកក្នុងសូថ្ងៃនេះគឺជាសារខ្លែងខ្លាយដែលរៀបចំឡើងដោយក្រុមការងាររបស់អង្គប្រជាជាតិទេ អូយម្ចាស់ឆ្លៃអើយអាសុកបាអញ្ញារស់នៅក្នុងប្រទេសនេះណាចេមសុកយើងមិនអាចលេងសើចជាមួយនឹងច្បាប់បានទេបធូរអើយអាខោនសម្ដេចនាយកណាអាសុកអាមិនបានឈួតចឹង ໂຕອັນກະບົດກະບາລອັນຫມິດອ້າຍມັນຍັງເລີຍສາວຈັ່ງລະລົມຄານບາດໂດຍສາແຕ່ວີມີສານັ້ນມາບ້ອງບ້ອນລະນີ້ສົມບ້ອງບ້ອງສດັບເດບາດລະບ້ອງບ້ອງສດັບຂ້ອຍກໍອັດຕອນມາສດັບໄດ້ກໍປະແຕກໍນະເກບ້ອງມາລະສົມສດັບຕ້ອງອ້ອຄືເມື່ອວີຍັງຫມິດໄດ້ນີ້ອາຄາວນຄ້າຍຄ້າຍໃຫ້ໂຈລໂຕក្នុងໄລວ໌ໂຊວ່າອາຄານສະບັນ
ើម្បីបំផន់មតិខ្មែរថាសម្ដេចតេជោលោកចូលស្ដាប់អខណ្ឌសវណ្ណនេះគឺជា fabrication ប្រែថាការបង្កើតនៅណាបាតុភិបដែលមិនពិតគឺខ្លាំងខ្លាយអនុរាជការគួរមើលឃើញតែបើរាជការមើលអត់ឃើញហើយយល់ថានឹងគឺជាចំណាប់អារម្មណ៍របស់សម្ដេចហ៊ុនសែនពិតប្រាកដហើយក៏នាំគ្នាទៅគ្រប់គ្រងអាអង្គប្រុសអាចនឹងអានឹងសាធុពីព្រោះរាជការធំណាស់មានធនធានគ្រប់គ្រាន់អាចធ្វើវិសុទ្ធកម្មមានន័យថាអាច certify or authenticate such information in digital technology តែបើសិនជាអត់អាចនឹងមើលបានទេហើយឲ្យគ្នាអាខណ្ឌវ័នធឺនឹងសាធុខ្មែរកំពុងភ្លឺហើយសាធុចេញសុកឯងកាន់តែថ្លើមធំមែនតើហើយឯងគិតថារាជរដ្ឋាភិបាលកម្ពុជានេះអន់ដំណឹងឯអាសុកនេះគឺជាការប្រមាថមួយរឹតតែធ្ងន់ធ្ងរណាម្ដងហើយម្ដងទៀតបាទអរគុណបងស្រីហ៊ុនសេនីដែលបានខមមិនថាអាស្វាសុកនេះអានេះសំស័កស្វាមែនវារពឹកមាត់បងប្អូនគួរពិចារណាថាខ្ញុំនៅភ្នំពេញតាខ្ញុំមិនមែននៅអាមេរិកទេតើខណ្ឌសវណ្ណមានក្បាលប្រមាណសម្រាប់ឲ្យរាជការយកទៅកាត់រវត្តចោលអត់ទេណាអង្គប្រុកប្រាយរបស់យើងគ្មានចេតនាអីអាក្រក់ដល់ម្លឹងពេកទេវាអត់ទៅរួចឡាយសោសាធារណៈអញ្ចឹងហាអាសុកហើយគិតថាអញនឹងហ៊ានថ្លើមធំហ៊ានទៅខ្លែងអាខោនរបស់សម្ដេចនាយកទៅអត់រួចទេណាបាទបាទបងស្រីវាឈួតហើយអានឹងវាឈួតមែនតើហើយអាសុកបើសិនជាឯងនៅស្រុកខ្មែរវិញអញជឿថាឯងគុកមែនអញទេអ្នកគុកឯងទេគឺជាអ្នកគុកមែនទេបងប្អូនវាហួសហេតុឥឡូវបងប្អូនស្ដាប់សម្ដីវាម្ដងទៀតនេះអាចអាខោនខ្លាំងខ្លាយហើយចូលទៅក្នុង live show របស់អាខាន់សវណ្ណដើម្បីបំផន់មតិខ្មែរថាសម្ដេចតេជោលោកចូលស្ដាប់អាខាន់សវណ្ណនេះគឺជា fabrication ប្រែថាការបង្កើតនៅណាបាតុភិបដែលមិនពិតគឺខ្លាំងខ្លាយអនុរាជការគួរមើលឃើញតែបើរាជការមើលអត់ឃើញហើយយល់ថានឹងគឺជាចំណាប់អារម្មណ៍របស់សម្ដេចហ៊ុនសែនពិតប្រាកដហើយក៏នាំគ្នាទៅគ្រប់គ្រងអាអង្គប្រុសអាចនឹងអានឹងសាធុពីព្រោះរាជការធំណាស់មានធនធានគ្រប់គ្រាន់អាចធ្វើវិសុទ្ធកម្មមានន័យថាអាច certify or authenticate such information in digital technology តែបើសិនជាអាចនឹងមើលបានទេហើយឲ្យគ្នាអាខណ្ឌវ័នធឺនឹងសាធុខ្មែរកំពុងភ្លឺហើយសាធុអូខេឥឡូវនេះខ្ញុំក៏លេចភ្នែកទៅមើលឃើញហើយនេះគឺជាសាររបស់សម្ដេចនាយកបងប្អូនជួយនៅក្នុងនេះជួយបោះបន្តិចមកអ្នកថត screen ដើម្បីខ្ញុំនឹងបង្ហាញជូនឲ្យបងប្អូនបានមើលណាសម្ដេចលោកបានខមមិនថានេះជាសារពិតប្រកបរបស់ខ្ញុំសូមលោកចែមសុកទទួលយកការពិតផងសូមកុំប្រមាថដល់សមត្ថកិច្ចកម្ពុជាឲ្យសោះ
អរគុណសម្តេចអរគុណណាស់ដែលរំខានសម្តេចមកឆ្លើយតបជាមួយនឹងអាសត្វចង្រៃមួយក្បាលនេះនៅឯអាមេរិកឥឡូវនេះខ្ញុំតម្កល់ខ្ញុំសង្ឃឹមថាបងប្អូនក្នុងក្រុមនឹងមានសាររបស់សម្តេចអូខេនៅលើបន្តិចណាតែមិនអីចាំខ្ញុំពង្រីកនេះណាសុំបងប្អូនមើលនេះគឺជាសាររបស់សម្តេចនាយករដ្ឋមន្ត្រីបាទនេះខ្ញុំបំពេញកាមេរ៉ាឲ្យបងប្អូនមើលឃើញណាឥឡូវនេះបងប្អូនអាចមើលឃើញច្បាស់ហើយនៅនេះនេះឃើញទេនេះនេះគឺជាសក្ខីកម្មមួយមិនកើតទេណាចេនសុកចេនសុកមិនអាចប្រមាថម្ដងហើយម្ដងទៀតនេះគឺជាការប្រមាថដល់សម្ដេចនាយករដ្ឋមន្ត្រីផ្ទាល់ព្រមទាំងប្រមាថដល់សមត្ថកិច្ចរបស់ប្រទេសកម្ពុជាថែមទៀតផងអស្ចារ្យណាស់បងប្អូនដែលនៅក្នុងនីតិចុងក្រោយទៅហើយចេនសុកវាតដខ្ចូលមកបំពុលអញ្ចឹងទៀតចរិតពួកអាឆ្កែប្រឆាំងរត់ចោលស្រុកអស់នេះមិនចោលមាយាទរបស់វាមែនអានេះវាគួរណាស់តែនឹកគុណដល់សម្ដេចដែលបានរំដោះក្បាលវាចេញពីសម័យអពតមករួមទាំងរំដោះក្បាលបែអើវាពូចម្បោវាឲ្យវាមានជីវិតទៅរស់កំតកលនៅឯបរទេសហូហែតពេករំខានដល់សម្ដេចនាយកដល់ថ្នាក់លោកមកខមមិនបញ្ជាក់ម្ដងទៀតបងប្អូនគិតមើលយើងគិតថាសម្រាប់ទៅហើយហើយចាក់ប្រសាសរបស់សម្ដេចទុកគ្រាន់តែឲ្យបងប្អូនជូនពរសម្ដេចជាកិច្ចចំក្រោយនៃកម្មវិធីអង្គប្រពាច់នារត្រីនេះវាឆ្លៀតវាឆ្លៀតបំពុលអញ្ចឹងទៀតវាខ្លាចអ្នកដែលគ្រប់គ្រងវានោះជប់គ្រប់គ្រងវាតើចេនសុកឯងចង់បានស្អីឲ្យប្រកបចង់បានយុវជន CPP ប្រហែល1000អ្នក1000 2000អ្នកនៅក្នុងក្រុម Telegram ទាំងយកទៅស្ងោជ្រក់អីអញឆ្ងល់ដែរណាចេនសុកលបបានហើយហេហើយក្មួយក្មួយ CPP មួយចំនួនដែលលំក្បាលទៅជ្រប់នៅក្នុងក្រុមអាចេនសុកហ្នឹងល្មមហើយខ្ញុំមិនបញ្ជាបងប្អូនឬក៏សំណុំពរឲ្យបងប្អូនដើរចេញទេតែគាត់ល្មមគិតយល់ហើយឬអីនេះគឺជាប្រមុខរាជរដ្ឋាភិបាលណាក្មួយណាប្អូនទាំងឡាយទទួលយកបានទេប៉ុណ្ណឹងហ៎ឲ្យខ្ញុំសុំទោសសម្ដេចនាយកមិនគួរណាអង្គប្រព្រឹត្តរបស់យើងរំខានសម្ដេចម្ដងហើយពីរដងម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតបាទតាំងពីម្សិលមិញថ្ងៃបាទសម្ដេចលោកសំរានមិនលក់លោកថាមិនគួរណាជាមសុខប្រមាថដល់ថ្ងៃ7មករាជាមសុខការពិតណាប្រាប់ជាមសុខឲ្យច្បាស់ថាគឺការពិតណាសម្ដេចលោកសំរានមិនលក់ទេលោកបាននិយាយចេញថាវាជារឿងមួយដែលគិតស្មានមិនដល់មិននឹកស្មានតាចេនសុកឯងនឹងវាសាហាវដល់ម្លឹងសោះប្រមាថរឿងអីប្រមាថបានតែប្រមាថ7មករាគឺស្មើនឹងប្រមាថប្រទេសជាតិនេះទាំងមូលណាចេនសុកហើយឥឡូវនេះមកប្រមាថដល់សមត្ថកិច្ចចេនសុកឯងគួរមានខួរគិតណាខ្ញុំបញ្ជាក់ម្ដងទៀតណាចេនសុកខ្ញុំមនុស្សនៅក្នុងប្រទេសហើយឥឡូវនេះខ្ញុំនៅភ្នំពេញផ្ទះខ្ញុំហើយនឹងវាមានឯករាជ្យផ្ទះសម្ដេចបាញ់ជាពីមកស៊ូដល់ទេណាអាចេនសុកហើយមកគេមិនយល់អាបញ្ហាហ្នឹងខ
ហូហេតុណានេះគឺជាសារចុងក្រោយឈប់ទៅចែនសុកសម្ដេចនាយកលោកអត់ត្រូវការចែនសុកឯងមកធ្វើជាបរិជ្ជគ្រូរបស់លោកទេរបស់សម្ដេចទេលោកអាចទទួលយកបានគ្រប់មតិយោបល់របស់ប្រជាពលរដ្ឋខ្មែរទាំងក្នុងនិងក្រៅប្រទេសស្ដាប់ឲ្យតរនេះជាប្រសាសន៍របស់សម្ដេចជូនជ្រាបដល់ប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសថាសម្ដេចលោកបានមានប្រសាសន៍ថាចេះក្រោយពេលស្ដាប់សម្ដីក្រោតក្រៀតបែបវាយប្រហារធនអកតិរបស់ជែនសុករួចហើយសម្ដេចលោកបានជម្រាបទៅដល់បងប្អូនប្រជាពលរដ្ឋខ្មែរថាលោកអាចទទួលយកគ្រប់មតិយោបល់របស់មហាជនរបស់ប្រជាពលរដ្ឋខ្មែរគ្រប់មជ្ឈដ្ឋានក៏ប៉ុន្តែលោកមិនអាចទទួលយកបាននៅការព្រៀនប្រដៅឬក៏ចង់អូសលោកឲ្យធ្វើតាមអ្នកឯងស្រេចតែនឹងក្បាលចិត្តបានឡើយអាសប់ថ្ងៃនេះអញទម្លាយចេញឲ្យអស់ហើយក៏ចង់ជម្រាបជូនបងប្អូនប្រជាពលរដ្ឋខ្មែរថាសម្ដេចនាយកលោកមិនមែនជាអ្នកផ្ដាច់ការទេមិនមែនដូចអាសប់ទេហើយក៏មិនមែនដូចអរៀងស៊ីដែរលោកជាកូនប្រជាពលរដ្ឋខ្មែរអំបូរកសិករលោករស់នៅជាមួយនឹងប្រជាពលរដ្ឋខ្មែរលោកមិនមែនជាតកូលខ្សាត់ឬមកក៏តកូលអភិជនពីណាពីណីមកទេលោកស្គាល់រសជាតិនៃជីវិតជាកូនអ្នកក្រជាកូនអ្នកស្រែចម្ការលោកដឹងច្បាស់ណាស់ថាតើអ្វីទៅជាការឈឺចាប់របស់ប្រជាពលរដ្ឋអ្វីទៅដែលជាការចង់បានរបស់ប្រជាពលរដ្ឋគ្រប់សំដងពោគ្រប់មតិរិះគន់បែបស្ថាបនាលោកទទួលយកទាំងអស់ថ្មីថ្មីនេះលោកបានធ្វើការកែតម្រង់បង្កើតក្រុមការងារ Facebook មួយក្រុមធំដឹកនាំដោយលោកប្អូនម្នាក់នោះឈ្មោះអីទេភ្លេចបាត់ហើយពីដើមធ្វើការនៅ CTN ហ្នឹងស្គមតិចនៅរដ្ឋលេខាធិការក្រសួងមហាផ្ទៃនេះអើយចង់ចង់មាត់អញឲ្យអញបាទភ្លេចឈ្មោះគាត់គាត់ក៏នៅជាសមាជិកក្នុងក្រុមអរិញ Telegram សភាពុព្វប្រាជ្ញដែរតែមិនដែលចេះមានយោបល់អីគេទេបាទបង្កើតដើម្បីអីសម្ដេចនាយកលោកត្រូវការមានសេនាធិការដើម្បីទទួលយកគ្រប់ព័ត៌មានគ្រប់ប្រតិកម្មរបស់ប្រជាពលរដ្ឋខ្មែរតាមប្រព័ន្ធ Facebook តាមប្រព័ន្ធ Online តាមគេហៅថាអាប្រព័ន្ធអេឡិចត្រូនិកណាតើប្រជាពលរដ្ឋមានទុកកង្វល់ឬអីខ្លះលោកម្នាក់លោកមិនអាចទទួលរ៉ាប់រងបានទាំងអស់ទេអញ្ចឹងមានប្រមាណតន្ត្រប់អ្នកអូហុយលោកហុយវណ្ណៈបាទបាទបាទអរគុណណាអរគុណបាទអរគុណអ្នកដែលបានខមមិនណាមីមីស្រឡាញ់សន្តិភាពបាទលោកហុយវណ្ណៈជាប្រធានទៅទៀតហើយនឹងមានអនុប្រធានប្រមាណរូបសមាជិកប្រមាណអ្នកទៀតអូគោលដៅគឺកន្លែងហ្នឹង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 កន្លែងតែលោកបានមានប្រសាសន៍ដូចខ្ញុំពោលខាងដើមលោកទទួលយកទាំងអស់គ្រប់មតិគ្រប់សំណពររបស់មហាជនតែលោកអត់អាចទទួលយកបានបរិជ្ជគ្រូធនជេមសុកឯងបានឡើយជេមសុកឯងហាមាត់ឡើងថាបើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនស្ដាប់ជេមសុកឯងទេនគរនេះនឹងកលាប់វាសត្វតាម៉ាអញ្ចឹងអញ្ចឹងឲ្យលោកទទួលយកអត់បានទេអាជេមសុកឯងនិយាយឡើងទៀតថាបើសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនមិនទទួលធ្វើតាមជេមសុកឯងទេសន្តិភាពនេះនឹងរលាយអស់រលីងវាសត្វតាម៉ាអញ្ចឹងអញ្ចឹងហើយសម្ដេចលោកថាលោកទទួលយកអត់បានទេណាជេមសុកនេះគឺជាការពិតជេមសុកឯងអាចលើកជាសំណូមពរអង្គពុកប្រាយរបស់យើងជារឿយរឿយមិនមែនអង្គពុកប្រាយរបស់យើងចេះតែលូនក្រាបសពបែបសពយ៉ាងមែនទេពេលណាយើងកលេចមើលឃើញសំណពររបស់មហាជនឃើញចំណុចណាដែលមិនគួរមិនសមរម្យគប្បីលើចំណុចណាមួយដែលប៉ះពាល់ដល់ផលប្រយោជន៍ប្រទេសជាតិ
យើងមិនដែលហ៊ានដាក់បង្គាប់បញ្ជាទៅប្រមុខរដ្ឋាភិបាលទេឬក៏ដាក់បង្គាប់បញ្ជាទៅក្រសួងមន្ទីរច្បាយខេត្តច្បាយក្រុងណាទេយើងតែងតែប្រើប្រាស់ហេតុផលហើយយើងស្នើសុំគ្រប់ពាក្យខ្ញុំឲ្យបានយើងតែងលើកសំណូមពរស្នើសុំថាណែបើសិនជារដ្ឋាភិបាលលោកធ្វើទៅអញ្ចេះវិញតើល្អដែរទេទទួលយកបានអត់ហ៎ច្បាយខេត្តនេះឬរដ្ឋមន្ត្រីក្រសួងនោះអ្វីដែលលោកនិយាយឡើងពោលឡើងនេះដូចជាមិនតំណងទេហីឃើញទេគួរតែធ្វើអញ្ចេះវិញទៅហីបងប្អូនមានចាំទេដូចខែណានោះឆ្នាំទៅហ៎រដ្ឋមន្ត្រីក្រសួងកសិកម្មលើកគម្រោងការប្រងផ្ដាល់ដីប្រមាណ 10,000 ហិកតាហើយនឹងទឹកលុយប្រមាណ 1,000 លានដុល្លាររបស់វៀតណាមដើម្បីមកផលិតស្អីបន្លែអីផងលក់លើទៅទីផ្សារអាឡេងពិភពលោកហ៎មានចាំទេពេលនោះអង្គពុកប្រាក់យើងតែហេមិនគួរទេហីមិនគួរទេហីគិតឡើងវិញមើលហីលោករដ្ឋមន្ត្រីក្រសួងកសិកម្មយើងប្រើអញ្ចឹងយើងប្រើហេតុផលហើយយើងស្ទង់មតិយើងលើកបញ្ហាហើយយើងស្ទង់មតិនៅក្នុងប្រិយមិត្តដែលចូលរួមហើយយើងក៏លេខមើលខមមិនតើ yes ប្រមាណអ្នក no ប្រមាណអ្នកអាហ្នឹងអញពង្រៀនឯងតិចចុះណាអាចែនសក់ហើយអួតតែឯងនឹងស្អីអាហ៎ហើយបានឯងទៅនៅអាមេរិកហ្នឹងឯងគិតតែពួកអញខ្មែរនៅក្នុងស្រុកហ្នឹងវាអន់ជាងឯងប៉ុណ្ណាទៅអូខេអញទទួលស្គាល់អញអត់ចេះអង់គ្លេសដល់ហើយទេអង់គ្លេសអញត្រឹមតែរកបាយស៊ីត្រឹមតែរក get ខ្លួនឯងមិនបាច់មាន guy ត្រឹមអញទៅកាណាដាវ៉ាន់អត់មានអាណាដឹកដៃអញទេអាហ្នឹងបានតិចតួចប៉ុណ្ណឹងអង់គ្លេសអញអង់គ្លេសបោយបារាំងអញ្ចឹងដែរបោយវៀតណាមក៏វៀតណាមបោយដែរតែត្រឹមតែមករកបាយស៊ីបានតាតែមិនចេះដល់ឯងទេតែឯងក៏មើលងាយខ្មែរក្នុងស្រុកឲ្យសោះជាពិសេសឯងមកប្រមាថអំបញ្ញបាញ់នេះគឺជាការប្រមាថដែលមិនអាចទទួលយកបាននេះគឺជាបាត់ខមមិនរបស់សម្ដេចនាយកម្ដងទៀតនេះហ៊ុនសែនឯងមើលឲ្យច្បាស់ណាឃើញទេនេះគឺជាសារពុតប្រកាសរបស់ខ្ញុំសូមលោកចែនសុកទទួលយកការពិតផងកុំប្រមាថដល់សមត្ថកិច្ចកម្ពុជាឲ្យសោះឃើញទេចែនសុកទុកឱកាសឲ្យចែនសុកឯងខ្ញុំសូមនិយាយមួយម៉ាត់បើជឿខ្ញុំក៏ជឿណាអាខ្លាឥឡូវនិយាយពាក្យខ្លាម្ដងព្រោះចង់ឲ្យឯងត្រជាក់ចិត្តដកដង្ហើមមួយមួយវែងវែងធ្វើការកែប្រែជាមិនទាន់ពិតមែនតើឯងរស់នៅឯសហរដ្ឋអាមេរិកមែនយើងអត់ចង់យកឯងធ្វើជាសត្រូវទេតែយើងជូនផ្លូវមួយដើម្បីឲ្យឯងរស់នៅក្នុងនាមជាដើមកំណើតជាប្រជាពលរដ្ឋខ្មែរយើងអត់ចង់តក់ឯងចោលអត់ទេតែឯងទៅធ្វើម៉េចតែឯងទៅធ្វើម៉េចយកល្អមួយរយៈនេះចេញសុកឯងត្រូវបិទមាត់បិទមាត់ណាបិទមាត់ទាំងនៅក្នុង Facebook បិទមាត់ទាំងនៅក្នុង Telegram ឯងនិយាយរឿងអីនិយាយទៅតែកុំឲ្យប៉ះពាល់ដល់គោលនយោបាយរបស់រដ្ឋាភិបាលឲ្យសោះពីព្រោះរាល់សម្ដីរបស់ឯងចេញមកគឺថាអត់មានលក្ខកំបាំងជាមួយអង្គពុកប្រាជ្ញយើងបានទេពិតមែនតើឯងទាត់ចោល account Telegram របស់ខាន់សវណ្ណនេះ 3-4 កន្លែងតែក្របភ្នែករបស់អ្នកដែលស្រឡាញ់សម្ដេចនាយកក្របភ្នែកអ្នកដែលស្រឡាញ់អង្គពុកប្រាជ្ញនៅរាប់រយទៀតនៅជុំវិញខ្លួនឯងតើឯងផ្ទាត់ប្រមាណបានអស់ឯងគិតណាក្លើគិតឡើងវិញបាត់មាត់មិនមែនបាត់យូរឯងបាត់មួយរយៈនេះទៅហើយសំងំសម្រាកឲ្យគូក្បាលរបស់ឯងដើរមកប្រកដីឡើងវិញយល់ដែរទេព្រោះប្រហែលថ្ងៃនេះឯងក្តៅសម្បើមណាស់និយាយខ្លីទៅតាំងពីឯងបើក group Telegram នឹងមកគឺពួក LDP ក្មួយៗ LDP បានទៅដឹកឯងឲ្យពុះទឹក
ខ្ញុំបាននិយាយថាឯងពុះទឹកហើយអស់ពីពុះទឹកជាមួយនឹង LDP មកពុះទឹកជាមួយអង្គប្រុសប្រាយម្ដងហើយម្ដងទៀតដូច្នេះវិធីតែមួយគត់ណាចែនសុកស្ដាប់ខ្ញុំឲ្យបានឥឡូវយើងនិយាយតទល់គ្នាស្ដាប់ខ្ញុំណាបាញ់ឈប់ទៅបាញ់ឈប់ទៅណាហើយខ្ញុំជឿជាក់ថាពេលវេលានឹងអាចផ្ដល់ឱកាសឲ្យចែនសុកឯងមើលឃើញពន្លឺនៃសច្ចភាពពិតមែនតែចែនសុកឯងមានខួរក្បាលប្រឡាក់ទៅដោយមនោគមវិជ្ជារបស់អាមេរិកមានខួរក្បាលប្រឡាក់ទៅដោយមនោគមវិជ្ជាប្រឆាំងដឹងហើយចែនសុកឯងខ្លួនឯងក៏ដឹងដែរថាខ្លួនឯងមកពីខាងណាមិនបាច់ឲ្យខ្ញុំមិនបាច់ឲ្យខ្ញុំស្អីទៅយកអីសូវរចែនសុកឯងដែលធ្លាប់ជេរប្រមាថព្រះមហាក្សត្រជេរប្រមាថសម្ដេចនាយកមិនបាច់មកឌឺខ្ញុំទេសម្ដេចនាយកលោកក៏ដឹងប្រជាពលរដ្ឋខ្មែរលោកក៏ដឹងដែរគេដឹងអាយថាចែនសុកឯងចេញពីណាមកយល់ដែរទេផ្ទុយមកវិញបើសិនជាចែនសុកឯងចង់វិលត្រឡប់ទៅរកភាពប្រឆាំងប្រភ្លីប្រភ្លឺរបស់ខ្លួនឯងអានឹងអញ្ជើញទៅចុះនេះគឺជាបំណងល្អរបស់អង្គប្រុសប្រាជ្ញយើងខាងដើមយើងហៅឯងអាចេះអាចោះអាសក់អាស្វា1 2 3តែនៅនីតិចុងក្រោយនេះខ្ញុំចង់ឲ្យឯងបាញ់ឈប់ទៅណាជាពិសេសកុំបង្ករឿងជាមួយនឹងអង្គប្រុសប្រាជ្ញយើងឲ្យសោះនឹងទី1ទី2កុំនិយាយអ្វីឲ្យប៉ះពាល់ដល់គោលនយោបាយរបស់រដ្ឋាភិបាលជាមួយនឹងមហាយចិនឯងចង់ទៅសើអាមេរិកម្សិលមិញឯងចេញសោពេញបឹបឯងទៅសើអាមេរិកបៃបន្ថោកប្រទេសចិនអញដឹងអញមើលឯងតចប់ណាខ្លះតែអញមិនចាប់ទោសអូតម្ដៅឯងទេព្រោះអានឹងជាសេរីភាពនៃការគិតរបស់ឯងក៏ប៉ុន្តែប្រយ័ត្នជូនជាកតិជូនជាយបងតែប៉ុណ្្នឹងទេហើយហាមដាច់ខាតកុំប៉ះពាល់ថ្ងៃ7មករាឲ្យសោះយល់ទេអត់អញដឹងថាខួរក្បាលឯងនៅតែទន្ទឹងចង់ចាំមិនអាចមានស្អីមកលុបខួរក្បាលឯងបានទេគឺឯងគិតថាថ្ងៃ7មករាគឺជាសត្រូវរបស់ឯងអញដឹងមិនមែនអញមិនដឹងទេគ្មានឆ្នាំអីអាចមកព្យាបាលគ្មានឆ្នាំអីអាចមកលុបខួរក្បាលឯងបានទេអញយល់តែឯងក៏មិនគួរស្ដែងចេញមកសាធារណៈបានទេឯងលេតទុកទៅកំហឹងរបស់ឯងជាមួយនឹងថ្ងៃ7មករាអញដឹងដឹងឯងតាំងពីឯងបោះជំហានចេញពីប្រទេសនេះទៅនៅជំរំអញដឹងច្បាស់ណាស់គំនុំរបស់ឯងមិនដឹងយ៉ាងម៉េចអញក៏មិនដឹងទេតែអញដឹងថាគំនុំរបស់ឯងជាមួយនឹងថ្ងៃ7មករានោះគឺឯងអត់មានអាណាទៅអាចកែប្រែឯងបានទេតែលេតទុកណាពួកម៉ាក់លេតទុកទៅកុំសំដែងចេញមកអសោះបើឯងនៅតែសំដែងចេញទៀតប្រតិកម្មរបស់ប្រជាជនកម្ពុជានៅតែមិនលើកលែងឲ្យឯងជាដាច់ខាតអូខេដែរទេអូខេអរគុណសម្ដេចណាស់ដែលលោករំខានលោកស្មានដែរទៅហើយលោកអត់ទាន់បានសម្រាកទៀតតាមដានអង្គប្រុសប្រាជ្ញបាទហើយអញ្ចឹងមានតែវិធីម្យ៉ាងទេណាសុំស្ដាប់ប្រសាសន៍សម្ដេចម្ដងនេះសុំជំរាបលាមែនតែនហើយណាហើយកុំភ្លេចជូនពរសម្ដេចម្ដងទៀតណាមិនខាតអីប្រមាណទេគ្រាន់តែខមមិនជូនពរសម្ដេចណានេះបាទរាត្រីសុខស្ដីណាប្រិមត្តណាពេលប្រកិជាធ្លាក់ក្នុងគ្រោះមហន្តរាយប្រល័យពូជសាសន៍គណៈបកបានដឹកនាំការតស៊ូដើម្បីវាយផ្ដួលរំលំរបបដ៏យកក្នុងនេះទទួលបានជ័យជំនះជាប្រវត្តិសាស្ត្រនៅថ្ងៃទី7មករាឆ្នាំ1979បានសងគ្រោះអាយុជីវិតរបស់ជាតិបានតាន់ពេលវេលានិងនាំមកនៅសិទ្ធិសេរីភាពប្រជាធិបតេយ្យនិងសេចក្តីថ្លៃថ្នូរជូនប្រជាជនវិញបន្ទាប់ពីជ័យជំនះ7មករាគណៈបកបានជ្រុំទង់មហាសាមគ្គីជាតិដឹកនាំការស្ដារនិងកសាងជាតិឡើងវិញពីលេខ0និងទប់ស្កាត់មិនឲ្យរបបប្រល័យពូជសាសន៍ពលពត
វិលត្រឡប់មកជាថ្មីទៀតហើយបានធ្វើជាស្នូលនៃដំណើរការបង្រួបបង្រួមជាតិរហូតបញ្ចប់បាននៅសង្គ្រាមដ៏រ៉ាំរ៉ៃជិត3ទសវត្សរ៍កសាងសន្តិភាពពេញលិញមានការឯកភាពជាតិឯកភាពទឹកដីទាំងស្រុងដែលបានផ្ដល់នូវភាពអនុគ្រោះយ៉ាងធំដល់ការអភិវឌ្ឍសេដ្ឋកិច្ចសង្គមនិងកែលម្អជីវភាពរបស់ប្រជាជនគណៈបកបានធ្វើជាបង្ហាញដល់រឿងមមក្នុងការការពាររដ្ឋធម្មនុញ្ញការពាររបបរាជានិយមការពារឯករាជ្យអធិបតេយ្យនិងបូរណភាពទឹកដីថែរក្សាសន្តិភាពស្ថិរភាពនយោបាយទប់ស្កាត់កុំបាយកលបរិវត្តពណ៌និងសកម្មភាពបទុសរាយគ្រប់យ៉ាងគ្រប់បែបយ៉ាងរបស់ក្រមប្រឆាំងនិងមជ្ឈដ្ឋានអគតិនានាដែលពនពងឥតឈប់ឈរសម្ដៅរឿងគប់ការអភិវឌ្ឍនិងរុញច្រានកម្ពុជាឲ្យឃ្លាតចេញពីមាគ៌ាប្រជាធិបតេយ្យនិងនីតិរដ្ឋព្រមជាមួយនេះកម្ពុជាបានកសាងទំនាក់ទំនងមិត្តភាពនិងកិច្ចសហប្រតិបត្តិការដ៏ល្អជាមួយគ្រប់ប្រទេសហើយបានចូលរួមដោយស្មារតីនិងស្មារតីក្នុងរលកិច្ចការអន្តរជាតិជ័យយោគណបកប្រជាជនកម្ពុជាដ៏រុងរឿងប្រជាជនយើងមានមោទនភាពកៃលែងចំពោះជោគជ័យនៃដំណើរការប្រជាធិបតេយ្យភាវូបនីយកម្មរបស់ខ្លួនតាមដំណាក់កាលនីមួយៗពិសេសតាមរយៈការប្រព្រឹត្តទៅប្រកបដោយលក្ខណៈសេរីត្រឹមត្រូវនឹងយុត្តិធម៌នៃការបោះឆ្នោតទាំងការបោះឆ្នោតថ្នាក់ជាតិទាំងការបោះឆ្នោតថ្នាក់ក្រោមជាតិដែលបានឆ្លុះបញ្ចាំងឲ្យឃើញថាប្រជាធិបតេយ្យនៅកម្ពុជាកាន់តែមានភាពចាស់ទុំប្រជាជនកម្ពុជាគឺជាម្ចាស់នៃអំណាចពិតប្រាកដចំពោះដំណើរការអភិវឌ្ឍសេដ្ឋកិច្ចសង្គមក្នុងរយៈពេល2ទសវត្សរ៍ចុងក្រោយនេះកម្ពុជាស្ថិតក្នុងចំណោមប្រទេសដែលមានកំណើនសេដ្ឋកិច្ចខ្ពស់និងលឿនបំផុតដោយសម្រេចបានកំណើនជាមធ្យមក្នុងអត្រាជាង 7% ក្នុងមួយឆ្នាំតាមរយៈការរីកចម្រើននៃវិស័យឧស្សាហកម្មកម្មន្តសាសំណង់កសិកម្មសេវាទេសចរអចលនទ្រព្យគមនាគមន៍និងដឹកជញ្ជូនជាងនេះទៀតកម្ពុជាបានចាក់ចេញពីឋានៈប្រទេសដែលមានចំណូលទាបមកជាប្រទេសដែលមានចំណូលមធ្យមកម្រិតទាបនៅឆ្នាំ2015ក្នុងឆ្នាំ2018កន្លងទៅនេះសេដ្ឋកិច្ចកម្ពុជាមានកំណើនលើសការរំពឹងទុកដោយសម្រេចបានកំណើន 7.5% ធៀបនឹងការគ្រោងទុក 7.1% ពីដើមឆ្នាំគឺដោយសារតែស្ថិរភាពនយោបាយស្ថិរភាពម៉ាក្រូសេដ្ឋកិច្ចកំណើនវិនិយោគឯកជនកំណើនតម្រូវការប្រើប្រាស់កំណើននៃការនាំចេញនិងកំណើនភ្ញៀវទេសចរខ្លាំងសម្រាប់ឆ្នាំ2019នេះសេដ្ឋកិច្ចកម្ពុជាត្រូវបានរំពឹងថានឹងមានកំណើនក្នុងអត្រា 7.1% ដែលគ្រប់គ្រងដោយកំណើនរឹងមាំនៃវិស័យឧស្សាហកម្មនឹងកំណើននៃវិស័យសេវាកម្មទោះបីវិស័យកសិកម្មនៅបន្តមានកំណើនទៀតក្រៃគួរក៏សង្កល់ថានៅក្នុងឆមាសទី1ឆ្នាំ2019នេះរាល់សកម្មភាពសេដ្ឋកិច្ចកំពុងបន្តមានដំណើរការយ៉ាងល្អជាក់ស្ដែងរយៈពេល4ខែដើមឆ្នាំគម្រោងវិនិយោគ115គម្រោងដែលមានទុនវិនិយោគប្រមាណ4,000,000,000ដុល្លារត្រូវបានអនុម័តធៀបនឹងរយៈពេលដូចគ្នាឆ្នាំ2018មាន81គម្រោងនិងទុនវិនិយោគប្រមាណ863,000,000ដុល្លារអាមេរិកការនាំចេញផលិតផលកាត់ដេរនៅតែមានកំណើនខ្ពស់ការនាំចេញអង្ករសម្រាប់បានជាង21,000,000តោនធៀបទៅនឹងរយៈពេលដូចជាឆ្នាំ2018កើនឡើង 8.3% វិស័យសំណង់និងអចលនទ្រព្យក៏នៅបន្តកំណើនខ្ពស់
chỉ mỗi khi này cảm phải chia từ tua phía tới cho chiêng pi liên buôn sàn nhẹ càng lang đọc mũi kia rồi thiệp nâng rồi dạ về đôi khi nông nam pi còn đọc của mày càng bị về thay thay đi để cho rắp tháp bị bao càng bị chia ban đã tranh mà đa vị thiên là cả cây tùng rung đồng một suy sọp tam pa vay chân à cây tùng rung khang nông bằng càng mất khang cây nông xóa đầy ai kri năng áp bị cầm lo cần chọn ngút tức đốt ai chia ba năng vẹt cả vì thế là ca tăng đi miên chữ an cả lơ còn buộc cách sầm rùi bên đây chữ cam cả bản thoi thay ở kinh sơn đi cả bản to co sang hết tha đây chân na sầm con rùi bò bon cả bằng rừng cọp khăn chấm bắp sơn đây bị cao vì nhiều cả bản to cả cây tầm rung sát tháp bắn đảm bay ở Campuchia từ nia ban nơi ai cái phía này sẽ được cây nông thân nạ chia bật tế miên ở thơ bật tay bình lĩnh thơ ở căn tay là ô bà xa là nơi bà đã than vi điêu phần rừng phía của quốc bà chơi nâng chồng rinh ca thơ bật tế cam sẽ được cây phía căn tay khăn khla chia bật xe sẵn đa ư nam cam bị chia chuyên tới sầm rác chạm khâu với say nơi ca áp dụng vật quên ngại cử prai khai luôn tiếp bờ tây miền trong nô mà chung cầm đặt tiếp tới chia bờ tây miền trong nô mà chung cầm đặt của nơi nam pi pon sam sấp nằng chia bờ tây miền trong nô của nơi nam pi pon a sấp